បាទអរគុណទស្សនិកជនយើងបន្តនៅព័ត៌មានរបស់យើងមួយទៀតគឺតកតងទៅនឹងពិធីផ្សព្វផ្សាយរបាយការណ៍វឌ្ឍនភាពឆ្នាំ2016នៃការសម្រេចបាននៅគោលដៅអភិវឌ្ឍប្រកបដោយចីរភាពកម្ពុជា2016-2030 នៅព្រឹកថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2020ឯកឧត្តមគតិសិទ្ធិបណ្ឌិតឆៃថនទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងផែនការបានអញ្ជើញជាអធិបតីក្នុងពិធីផ្សព្វផ្សាយរបាយការណ៍វឌ្ឍនភាពឆ្នាំ2016នៃការសម្រេចបាននៅគោលដៅអភិវឌ្ឍប្រកបដោយចីរភាពកម្ពុជា2016-2030ពិធីនេះដែរក៏មានការចូលរួមពីសំណាក់បាគឺឯកឧត្តមគួយសងបាគឺសមាជិកក្រុមប្រឹក្សាខេត្តលោកបាគឺងានភិរមអភិបាលរងខេត្តតំណាងរបស់កំពង់ខ្ពស់ឯក
ប្រធានអនុប្រធានមន្ត្រីផែនការខេត្តទាំង9ខេត្តលោកលោកស្រីប្រធានអនុប្រធានមន្ត្រីផែនការខេត្តទាំង9ខេត្តលោកលោកស្រីប្រធានអនុប្រធានមន្ត្រីជុំវិញខេត្តផងដែរឯកឧត្តមគតិសេដ្ឋាបណ្ឌិតឆៃថនបានមានប្រសាសន៍ថាក្រុមការដឹកនាំរបស់សម្តេចនាយករដ្ឋមន្ត្រីនៃកម្ពុជាបច្ចុប្បន្ននេះយើងទាំងអស់គ្នាគឺពិតជាមានការសាទរចំពោះការប្រកាសដាក់ឲ្យអនុវត្តជាផ្លូវការនៅសមិទ្ធផលដែលយើងបើគឺទាំងអស់គ្នាខិតខំរួមគ្នាសម
ដែលជាសមាជិកមួយនៅក្នុងបាគឺរបស់អង្គការសហប្រជាជាតិនៅក្នុងការអនុវត្តនិងចូលរួមចំណែកធ្វើឲ្យសម្រេចបាននៅរបៀបវិរៈឆ្នាំ2030របស់អង្គការសហប្រជាជាតិលទ្ធផលនេះគឺបានបាគឺជាការបញ្ជាក់ឲ្យឃើញ អំពីការរួបរวมសាមគ្គីនិងការសហការគ្នាយ៉ាងជិតស្និទ្ធពីគ្រប់ភាគីទាំងអស់គ្រប់ក្រសួងស្ថាប័នរបស់រដ្ឋាភិបាលកម្ពុជាដៃគូអភិវឌ្ឍន៍សង្គមស៊ីវិលអង្គការមិនមែនរដ្ឋាភិបាលផ្នែកឯកជននិងភាគីដែលពាក់ព័ន្ធផ្សេងទៀតក្នុងការចូលរួមចំណែកធ្វើឲ្យកើតឡើងបាគឺកើតមានឡើងនៅសមិទ្ធផលគួរជាទីមោទនៈដែលបាននឹងកំពុងធ្វើបាគឺការផ្សព្វផ្សាយនេះពេលនេះ ឯកឧត្តមទេសរដ្ឋមន្ត្រីបានមានប្រសាសន៍ទៀតថាវឌ្ឍនភាពឆ្នាំ2019នៃការសម្រេចបាននៅគោលដៅអភិវឌ្ឍប្រកបដោយចីរភាពកម្ពុជានេះគឺជារបាយការណ៍សម្រាប់បំពេញបន្ថែមដល់របាយការណ៍ត្រួតពិនិត្យថ្នាក់ជាតិដោយស្ម័គ្រចិត្តឆ្នាំ2019ដែលត្រូវបានរៀបចំឡើងដោយមានលក្ខណៈបន្ទាន់តាមតម្រូវការជាក់ស្ដែងគឺត្រូវចាប់ផ្ដើមរៀបចំខែបាគឺនៅខែកុម្ភៈឆ្នាំ2019នឹងត្រូវបញ្ចប់ឲ្យរួចរាល់នៅខែបាគឺមិថុ
ហើយនៅក្នុងវេទិកាកម្រិតខ្ពស់របស់អង្គការសហប្រជាជាតិនាថ្ងៃទី16ខែកក្កដាឆ្នាំ2019នៅទីស្តីការបើគឺនៅទីស្នាក់ការកណ្ដាលអង្គការសហប្រជាជាតិនាទីក្រុងញូវយ៉កសហរដ្ឋអាមេរិករួចមកហើយ ដើម្បីបំពេញបន្ថែមទៅលើរបាយការណ៍ត្រួតពិនិត្យថ្នាក់ជាតិដោយស្ម័គ្រចិត្តឆ្នាំ2019ក្រសួងផែនការបានផ្ដួចផ្ដើមរៀបចំរបាយការណ៍វឌ្ឍនភាពឆ្នាំ2019នៃការសម្រេចបាននៅគោលដៅអភិវឌ្ឍប្រកបដោយចីរភាពកម្ពុជានេះឡើងដោយមានកិច្ចសហការយ៉ាងជិតស្និទ្ធពីក្រសួងស្ថាប័នអង្គការគឺដៃគូអភិវឌ្ឍនិងភាគីពាក់ព័ន្ធគឺទីផងដែរ លោកងានភិរមក្នុងនាមជាអាជ្ញាធរខេត្តបាទគឺពិតជាមានការសោកតក់ចំពោះរបាយការណ៍ខាងលើនេះពីព្រោះវាជាឯកសារដ៏មានសារៈសំខាន់ដែលត្រូវបានរៀបចំឡើងក្រោមកិច្ចខិតខំប្រឹងប្រែងរួមគ្នារបស់ស្ថាប័នក្រសួងនៃរដ្ឋាភិបាលកម្ពុជានិងដោយមានការរួបរួមសហការនិងការផ្ដល់អនុសាសន៍ពីគ្រប់ភាគីពាក់ព័ន្ធទាំងអស់តាមរយៈសិក្ខាសាលាក៏ដូចជាកិច្ចប្រជុំនានាជាច្រើនលើកជាច្រើនសារនាពេលកន្លងមកលោកបានបន្តថាចំពោះរបាយការណ៍នេះគឺន
ដែលបានកំណត់អតិភិបបាគឺសូចនិកនិងពេលវេលាច្បាស់លាស់ដើម្បីសម្រេចបានតាមផែនការយុទ្ធសាស្ត្រអភិវឌ្ឍជាតិឆ្នាំ2016-2030និងចូលរួមចំណែកសម្រេចបាននៅក្របខណ្ឌគោលដៅអភិវឌ្ឍប្រកបដោយចីរភាពកម្ពុជា2016-2030 ជាមួយគ្នានេះផងដែរអញ្ញាធរខេត្តសៀមរាបពិតជាគាំទ្រទាំងស្រុងនៅរបាយការណ៍វឌ្ឍនភាពឆ្នាំ2019ដែលបានដាក់ចេញនៅបើគឺជាទិសដៅដ៏ត្រឹមត្រូវសម្រាប់ជំរុញដល់កិច្ចការអភិវឌ្ឍកម្ពុជាឲ្យមានការរីកចម្រើនលើគ្រប់វិស័យដល់បើគឺនាពេលដ៏ខ្លីខាងមុខនេះ